ទឹកដោះគោស្រស់បាក់ចុងគឺទឹកដោះគោដែលចាំមានរសជាតិឈ្ងុយឆ្ងាញ់នាំចូលពីប្រទេសថៃញ៉ាំគឺញ៉ាំបានគ្រប់វ័យតែម្ដងចាញ៉ាំហើយគឺធ្វើឲ្យអារម្មណ៍ស្រស់ស្រាយមួយទៀតគឺធ្វើឲ្យជំនួយនៅកែវភ្នែករបស់យើងក៏ដូចជាឆ្អឹងរឹងមាំលូតកម្ពស់ហើយដែលសំខាន់មួយទៀតគឺញ៉ាំទៅគឺការបំបាត់នៅជំងឺមកបៀតបៀនផងដែរចា